សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា ចូលបៃដិននៅក្នុងចំណោមសិលឹកឆ្នោតកែ94%ទេប៉ុន្តែនៅក្នុងចំណោមសលេងឆ្នោត64%យើងឃើញថាលោកចូលបៃដិនទទួលបាន 4%ចេះបាទចុច4%បាទលើកន្លែងចុច4ហ្នឹងលោកដូណាល់ត្រាំ40%ដែរភាគរយដែរតែចុច0អញ្ចឹងលោកនៅក្នុងរដ្ឋមីឈីហ្គិននេះគឺលោកចូលបៃដិនលើសបាទបាទនេះថា0.4%អឺ0.4%នេះបាទលើស4%ក្រោយក្បៀសនេះបាទកន្លែងនេះហើយដែលយើងនៅបន្តតាមដានបន្តទៀតហើយ រដ្ឋ Wisconsin ឯណោះវិញយើងឃើញថាវីស្កុនស៊ីនកែ 95% នៃសិលឹកឆ្នោតរបស់ប្រជាពលរដ្ឋត្រូវបានរាប់ហើយនៅក្នុងចំណោម
ថា battleground វាស្ដាប់ទៅរៀងក្តៅបាទរៀងក្តៅក្តៅជាងរត់គេហៅថាប្រទីងប្រទងនឹងតិចទៀតបាទនេះថាដូចជាកំពុងតែប្រកួតគ្នាមែនតើហ្មងតែវាមិនមែនជាការប្រកួតទេទេដោយសារការបោះឆ្នោតបានបិទទៅហើយវាគឺជាដំណាក់ការនៃការរាប់សន្លឹកឆ្នោតតែប៉ុណ្ណោះគាត់ថា នៅ Wisconsin គេរាប់បាន 95% ហើយនៅខាង Pennsylvania វិញគេរាប់បានទៅតែ 64% ទេបាទទៅតែបាន 64% ទេបាទនៅសល់បាទថាទៅតែបានជាងពាក់កណ្ដាលទេ Pennsylvania បើរត់ Georgia វិញបាទនៅខាង Georgia គេរាប់បាន 94% ហើយដែរបាទហើយចំណែករត់ North Carolina នេះ បាទគេរាប់បាន 94% បាទ 94% ដែរសម្លេងឆ្នោតនៅក្នុងចំណោម 94% នៃសម្លេងឆ្នោតគឺ Biden ទទួលបាន 48.7% លោក Trump 50.1% បាទក្នុងចំណោមសម្លេងឆ្នោត 94% នៃបាទនេះថា 94% នៃសម្លេងឆ្នោតប្រជាពលរដ្ឋដែលត្រូវបានគេរាប់ បាទអញ្ចឹងយើងអាចធ្វើការបោកត្រួសត្រួសបានបាទថាតើអ្នកណានឹងអាចមានឱកាសប៉ុន្តែយើងឃើញថាពីក្បាលប្រលប់យើងឃើញថាដូចជាលោក Biden ទទួលបានដំណែងអ្នកបោះឆ្នោតច្រើនជាងលោកត្រាំប៉ុន្តែវាអត់សូវមានសង្ឃឹមដោយសារតែរដ្ឋដែលមានដំណែងអ្នកបោះឆ្នោតជាច្រើនដែលគេហៅថាជា swing state នោះគឺវាមានពណ៌ផ្កាឈូកបាទន័យថាសម្លេងឆ្នោតគ្រប់គ្រងលោកដូណាល់ត្រាំនាំមុខបាទលោក Biden នៅក្នុងប៉ុន្តែឥឡូវរដ្ឋពណ៌ផ្កាឈូកហ្នឹងគឺផ្លាស់ពណ៌បាទជាពិសេសគឺចុងក្រោយនេះគឺ Wisconsin ហើយនិង Michigan នេះប្រែពណ៌ទៅជាពណ៌ផ្ទៃ មេឃទៅហើយ អញ្ចឹងបើសិនជាផ្ទៃ មេឃប្រែទៅជាខៀវ បាទគឺ 270 គុតសម្រាប់លោក Joe Biden បាទលោកសំនៀងបើមើលទៅលើផែនទីដែលសំនៀងបានពន្យល់មិញគឺរដ្ឋ 3 ដែលសំនៀងបូកបញ្ចូលគ្នាដូចជារដ្ឋ Wisconsin រដ្ឋ Michigan ហើយនិងរដ្ឋ Nevada បូកចូលគ្នាទៅឡើង 32 សម្រាប់បើសិនជាពណ៌ផ្ទៃ មេឃនេះអាច ទៅមុខទៀតនឹងកាន់មានន័យថាគ្រប់គ្រងទៅកាន់ឈ្នះទៅលើលោក Joe Biden អញ្ចឹងវាឡើងដល់ 270 សម្លេងមានន័យថាសម្លេងរបស់ Trump ដែលនៅសល់ទាំងប្រមាណនេះក៏មិនអាចទទួលបានសម្លេងនេះជាជំនះដែរលោកទំនៀងបាទប៉ុន្តែពីព្រោះថា 270 នេះគឺ 50% បូក 1 បើសិនជាយើងនិយាយថាស្មើគ្នាវិញណាបាទអត់មានបូក 1 ទេគេថា 50% ដូចគ្នាទេហ្មង បាទចែកគ្នាស្មើទេហ្មងគឺ 269 បាទបាទ 269 អញ្ចឹងបើសិនជាប្រហែលតែម្នាក់ 269 ប៉ុន្តែបើសិនជាមានម្នាក់ឡើងដល់ បើនិយាយថាទៀង 1 បាទទៀង 1ឧទាហរណ៍ណាឧទាហរណ៍ថាលោក Biden ទទួលបាន 270 ចុះ 270 តំណាងអ្នកបោះឆ្នោតចុះ អញ្ចឹងលោក Donald Trump នៅសល់តំណាងអ្នកបោះឆ្នោតអត់ដល់ 269 ទេនៅសល់ 268 ទេបាទ បាទន័យថា1របេះមក លោក Biden ហើយបាទអញ្ចឹងបានន័យថាលោក Biden ទទួលបាន សម្លេង 50% បូក 1 បានន័យថាពាក់កណ្ដាលបូក ថែម 1 ទៅលើសគេហើយបាទបើចំនួនយើងមានតែ 538 ហ្នឹងបាទអញ្ចឹងឥឡូវនេះបូកទៅយើងបូកត្រួសត្រួសយើងឃើញថារដ្ឋដែលមានពណ៌ផ្ទៃមេឃបាទដូរទៅខៀវគឺ 270 ដែរបាទលោក Joe Biden នេះគឺជាវាហាក់ដូចជាអ្វីដែលលោក Joe Biden បានថ្លែងទៅកាន់អ្នកគ្រប់គ្រងលោក Biden នៅក្នុងថ្ងៃនេះបានថ្លែងទៅកាន់អ្នកគ្រប់គ្រងមុនលោក Donald Trump បាទនៅពេលនោះគឺថាសម្លេងឆ្នោតរបស់គាត់នាំសម្លេងតំណាងបាទតំណាងអ្នកបោះឆ្នោតគាត់ទទួលបានគឺថាដាច់ Donald Trump ឆ្ងាយមែនទែនកាលពីចេញមកដំបូងនៅពេលដែលលោក Joe Biden ទទួលបានរដ្ឋ California ដំបូងហ្នឹងបាទមាន 55 តំណាងអ្នកបោះឆ្នោតហ្នឹងគឺធ្វើឲ្យចំនួនតំណាងអ្នកបោះឆ្នោតដែលគាត់ទទួលបានគឺច្រើនជាងលោក Trump នៅក្នុងរង្វង់ 100 តំណាងអ្នកបោះឆ្នោតឯណោះ ប៉ុន្តែក្រោយមកគាត់នៅរៀងត្រឹង Donald Trump ចេះតែឡើងទៅហើយនៅពេលនោះគឺគាត់គាត់ណាស់លើគាត់ណាស់តំណែងអ្នកបោះឆ្នោតលើសលោក Donald Trump ច្រើននៅពេលនោះ លោក Biden បានឡើងថ្លែងសន្ទរកថាខ្លីមួយទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនអរគុណអ្នកគ្រប់គ្រងក៏ដូចជាអរគុណដល់អ្នកដែលថាសមាជិកបកដែលជួយនៅក្នុងដំណើរការនេះរួចទៅហាក់ដូចជាលោកនៅតែមានគេថាការជឿជាក់នៅក្នុងថាលោកអាចនឹងទទួលបាននៅ ជោគជ័យនៅក្នុងការបោះឆ្នោតនេះហើយឥឡូវនេះវាមែនបាទវាមែនហើយលោកត្រាំក៏នៅពេលដំបូងហ្នឹងគឺគាត់ឃើញថារត់វាបានប្រែពណ៌ទៅជាពណ៌ផ្កាឈូកហ្នឹងច្រើនហើយសិតតែរត់ដែលមានតំណាងអ្នកបោះឆ្នោតច្រើនទៀតដែលធ្វើឲ្យលោកត្រាំនៅពេលនោះយើងធ្វើការបោកត្រួសត្រួសទៅបោករត់ពណ៌ផ្កាឈូកហ្នឹងគឺបោកទៅលោកត្រាំបានអាចដល់ខ្ទង់ចិត្តក្នុងចិត្ត 380 ជាង 720 យើងបោកត្រួសត្រួសតែឥឡូវរបេះមកបាទដូរពណ៌បណ្ដាអញ្ចឹងបាទនេះថា
การบอชนาทในสหรัฐอเมริกาในชนามนี้ปัจจัยมีนเพียบปฏิ่งประตงคลังเหมือนเต้นในตามบรรดารอดได้เกย์หายท่ารอดสวิงสเตทบารอดได้มีนปลายปลัวด้วยนะบ่าบ่าออกคนสำเนียงตามในยะการบอสลายในการวิวัฒน์ทำไมในรัฐพอในการบอชนาทยังเคยคุณเทียมีผลลบยังเคยแต่ตรามหามินสังคมก็เป็นแต่ประตูสัญญาปัวยังปัวมาโปรโมจีปัวตีเมย์พิมพ์ดองหายแต่ปัวก็ลองเติมเงินสังคมแต่เลยพอรบทรัมป์ปัจจัยในปีนี้คือลูกไบเดนมีสังคมหลังวิ่งในขนมปีบอชนาวนี่บ้างใช่เอาคนลงสมเด็จในเชียร์ลาตพอดาเตสในกิจวัตรลูกจ้องดังตัวใบเชียร์มันตอนฉบับมาร้อยพีร้อยปัจจัยแกตาเรียนนะแต่นี่ดองตัวนู้นดองนั่นคือเชียร์ลาตพอดาเตสในกิจวัตรลูกจ้องดังได้ให้กันแต่จ้องอุดติดเนี่ยน่าแก่ไอ้ปนประกอบมือเตยยังต้องไปต่อแต่ต้องตัวลงสมเด็จในเปย์ประตอบเตี้ยบัตรสินเชียร์เอาไว้ปลายปลุกทำไมประมาณตัวเตสในกิจวัตรอะไรนี่ยังหมกมือแต่ตรงตนึงเอาไว้ได้ชีประติกรรมชีจำนับอารมณ์ระบบปิภพโลกแต่เลือกกาบชนาวประเทศนี้ทับได้สารวัตรอเมริกนี้เอาสำคัญแต่เลือกในพินิจกรรมติดซาเพฮอนนี้นี้จะประดามหอลังขปัวสโลเปได้เมียนกาตามดานอย่างขลังแต่ตรงตนึงกาบชนาวประเทศนี้ทับได้อเมริกเนื้อขนมชนามปีปอนมาเพยนี้โดยซาพิฮอนอเมริกเนื้ออาซีบานหอลังขปัวในไงปุ่นนี้สโลเปได้กรมเนี่ยวินิจโยประกันโกลจุมฮอสตถนิยมจุมปูกาบัชนาวสารอเมริกได้เหมือนตอนดังลัตพอลนูการไปเวียมองปียกปรุงลงอัตเรียดมองในสารอเมริกโลกประเทศนี้ทับไปโดนอตรัมหนึ่งกู้ประเจนมองปีขณะปะประชีทับไตคือโลกโจไบเดนบานจบแก้งนึกนงกาประกุดประเจนดอสฟอร์สไฟน์เนตามรอดประตีนประตงคลังบ่มพอดบรรทายพิจารณาในการสตงมาเตะบังฮันท้าโลกไบเดนหนึ่งกาหนึ่งชนะกาบัชนาวซาพิฮอนโดหรือบอสสารอเมริกบานการหลังโซนกระดาษสัญญาใบพิโรยขณะดาวซาพิฮุน SNP ปรามโรยการหลังโซนกระดาษสัญญาปรามใบพิโรยหายการหอหลังปูนี้กลายเมื่อเคยสกรรมพิพิณจักรมลอทอมัดแดกาปิดไงอังกีดาไลเนดบอลจุมวิงอาซีวิงซาพิฮุนนิกกี้ปีรอยมาไพปรามในติกรงโตเกียวบานการหลังเชียงมุ้ยกระดาษสัญญาปรามปีพิโรยในไงปูนี้ขณะดาวซาพิฮุนกอสปีในขนงติกรงเซอูลบานการหลังโซนกระสัญญาประมุ่ยเพริ่ยจำนายซาพิฮุนเซนสิกระบอบอันเดียวิ้งบานการลางโซนกระดาษสัญญาประมุ่ยเพริ่ยหนึ่งซาพิฮุน SNP slash ASX ปีร่อยในขนมติกรงซิดนี้แถลโจตรมตายโซนกระดาษสัญญามุ่ยเพริ่ยตายปนอมสโลเปนิได้ซาพิฮุนฮังเซงระบอบติกรงฮ่องกงบานการลางโซนกระดาษสัญญาใบเพริ่ยหายซาพิฮุนเซี่ยงไฮ้คอมโพสไซน์อินเด็กระบอบจันบานการลางโซนกระดาษสัญญามุ่ยเพริ่ยผ่องได้สมัยเจ้าตุลเตลสเนกจนได้ท่าอมลงกาบอชนาวชนามปีปอนดอประมุ้ยคือบานเฟอร์ออยรุงกู้รุงเกอตัดดอปซาพิฮอนปิพบโลกอย่างขลังไปได้เราตะพอดบังฮันทานโลกโดนอตรัมบานนอมโมกูประเจนระบกล้วนคือลูกไซเฮลลี่คลินตันเจนิเชียบอกไว้ได้จะเยอะยังเมื่อเคยปีอัตโปลในกาบอชนาวประเทศเนเธอร์แลนด์สหรัฐอเมริกาเลือกภายในพิธีกรรมมาในทับซาพิฮอนนี้ในเลือกไปพบโลกคนที่ฮัตพอนนี่เขาได้ประชาชนในเลือดสกอโลกเตียงเนี้ยจุ่มนุ้ยเตียงเนี้ยในอยู่บ่ายคือบนโตตามดานยางโยกจิตตะนักลังนะจุ่มปูกาบอชนาวในพิพูวิเชอติปุลดอกกรุ๊ปวิไซต์แต่มาดองใช่จะกลับติดดูจราบรรทายแต่ปะปอนมิดอติปุลตุบายุปฏิกรมปงอาภิวัตปฏิอาภิวัตในอย่างนั้นแต่อติปุลในกาบอชนาวระบบปฏิมาหนานี้คือบานบัญชีบโจคือมินพนัยเซนเซนแต่ตัวอติปุลในกาบอชนาวในบ้านใช่ประมาณตัวเตสในกิจวัตรในเรื่องนี้ยังบรรทอนหมกจับอารมณ์ในช่วงชุมวิญญาณเนี่ยมีเพื่อประกาศอันตรายชีระบบบีทีวีบรรทอนตีนลูกแตงปีบรรทอนตนาชงไงตีแต่มีแตงลูกน้อยดีนะหนึ่งลูกชิ้นสลิมกระโปรงตายสัตว์ในที่นี้ดำไปบรรทอนตามด้านในสถานการณ์ในการรอบสำหรับชาวต่อบรรทอนตีนชุนแต่เราประมาณตัวเตสในกิจวัตรจะเรียกว่าดำโป่งแต่การลูกรีนะขณะใดมันได้ยังมีเคยปลายปลัวเลยคือมิชิแกนกระโดดเชียวิสคอนซินแต่ทลบปอบกับชุกยุอะไรนี่ปลายมาปอบเตมิกลูกเมื่อเคยยังไม่ได้แต่ตรงแต่นังกาปลายปลัวในปอได้บางไฮปีตุ่มโนหรือบอประชีพปรัวตะเลือกขณะปะประชีพทับไตเนื้อหาไปโดยเฉพาะการล้างวิญญาณบ่าแกเป็นวิมเป็นการล้างวิญญาณที่กี่ได้ซาแต่กี่รอบอีตอนอ๋อใช่ภาษาการบอชนาวชนามนี่คือมีการบอชนาวมุนไทยบอชนาวชราไทยบอชนาวตามประอบสมบทตามบอชาวอตมินในจีดามปัจจัยจำนวนสลักชนาวได้บอมุนวิชราให้การรอบนั่นคือกองกระโปรงได้จับได้มาประตอรอบปัจจัยเหล่านี้คือพิชราน
คือเดี๋ยวไปได้รอบจิตอ่อนตื้อคืนมีการการลางจังเฮ้ยบานจีกินได้แต่จับอารมณ์อันปีกาแปรพรูลยังเมื่อคืนปิดไงกี่ปีปรักกระทาข้าวปูกรุบขี้ไปหลบโจไปดันนอนมุกชิงไงลงนอนทั้งก็เลยเตี้ยเหมือนเต้นแต่ปีทั้งไงจิตเสียก็คือลงนอนทั้งจับดามินสุนทุกลางวิ่งซาแต่การรอบสลักชาติไทยบาร์ตัวนั้นคือเพียชั้นจีค้างกันอ่ะสาธิณรอดในปีแต่จับตามรอบสลักชนาวปะต่อได้จะสลักชนาวประชุมตามปอบสมบทก็ได้ตามสลักชนาวบ่ชนาวมุนไงบ่ชนาวนั่นก็ได้จึงให้มันเถื่อนเงินการปลายปลุกอะไรนี่บ่สั่งจะเอาไว้โดยในสำเนียงบ้านประเจี๊ยให้เมื่อติดตามสถานพิธีการปลายปลุกวิอาจเข้าตัวหนึ่งการแต่ถ้าเนี่ยได้คลายจิตประเทศนี้ได้ตราแต่ชนะในรอดพันซิลเวเนียนั่งฟลอริดาแล้วฟลอริดาลงนอตรัมชนะได้แต่หายพันซิลเวเนียที่อะไรชอบเราเก้าสปีพีรอยในจำนวนสลักชนะให้ลงนอตรัมในแต่เชียงห้าสปรัมพีรอยอะไรจะลูกโจไบดันคือใส่สมบูรณ์พีรอยอย่างที่ในกลาเมืองนั้นโลกลงนอตรัมคือในเมืองกลาเชียงไอทิดปัตย์แต่บาร์เซนจีชนะในรอดนี้ได้ก็ได้สังคมในทางการตัวโจจีบันโตการดำเนินជាប្រធានដោយសារដូចនោះគឺហាក់ដូចជាតិចហាក់ដូចជាកាន់តែស្រាលទៅស្រាលក្តីសង្ឃឹមកាន់តែលឹមលឹមទៅហើយគឺនេះគឺជាការប្រែប្រួលដែលថា swing state គឺមានការប្រែប្រួលផ្លាស់ប្ដូរទៅបីជាការស្ទង់មតិបើការស្ទង់មតិយើងតាមដានមកគឺ Florida អីហ្នឹងគឺលោកណូត្រាំមិនដែលឈ្នះទេមិនដែលដើរមកលោកជូ Biden ទេ Michigan Wisconsin Pennsylvania នេះគឺកម្រណាស់មានតែ Rasmussenឬក៏ Trafalgar insider insider advantage គឺមានតែ poll ទាំងអស់ហ្នឹងទេដែលបង្ហាញពីលោកជូ Biden អាចនាំមុខលោកណូត្រាំអាចនាំមុខឬក៏មានភាពប្រកបកាត់គ្នានោះបាទបាទនេះគឺជាការវិវត្តហើយការប្រែប្រួលគឺលឿនមែនទែនពីព្រោះដូចដែលលោក Biden បានលើកឡើងដែលខ្ញុំចាំបានដែលគាត់ប្រាប់ថាឲ្យអ្នកគ្រប់គ្រងអត់ធ្មត់សិនពីព្រោះនៅសិលឹកឆ្នោតច្រើនទៀតដែលមិនទាន់រាប់ហើយជាពិសេសដោយគុណធិបបានលើកឡើងហ្នឹងមានការបោះឆ្នោតតាមរយៈប្រៃសនីដែលមានការយឺតយ៉ាវក្នុងការរាប់លោកសេរីមិញម្ដងមើលឃើញសម្រាប់លោកផ្ទាល់ថាតើមកដល់ពេលនេះស្ថានភាពនៃការវិវត្តថ្មីថ្មីមានការប្រែប្រួលបន្តិចហើយជំវិញលទ្ធផលក៏ប៉ុន្តែសម្រាប់ស្ថានភាពទូទៅវិញនៅក្នុងសហរដ្ឋអាមេរិកមកដល់ពេលនេះស្ថិតនៅក្នុងស្ថានភាពបែបណាដែរក្រោយពីការបោះឆ្នោតដល់ពេលនេះគិតទៅរយៈពេល13ម៉ោងមកហើយបាទបាទចំពោះស្ថានភាពទូទៅដូចជាមិនមានបញ្ហាអីច្រើនទេដូចយើងនិយាយការពីមុនហ្នឹងគឺមានតែការធ្វើបាតកម្មហ្នឹងគឺធ្វើតាំងពីថ្ងៃបោះឆ្នោតម្លេះចា៎អញ្ចឹងខុសពីនោះមិនមានអីទេដោយប្រជាពលរដ្ឋនោះនៅទន្ទឹងរង់ចាំគេថាមើលចាងគៀកកឹតទៅនឹងលទ្ធផលនៃការបោះឆ្នោតបាទលោកតាមដានយ៉ាងម៉េចដែរដោយសារតែលោកបានពិភាក្សាច្រើនឬក៏សំទោសលោកតាមដាននៅព្រឹត្តិការណ៍ជាសកម្មភាពរបស់លោកត្រាំតែម្ដងឥឡូវនេះត្រាំហាក់បីដូចជាក្តីសង្ឃឹមកាន់តែតិចទៅវិញបើផ្អែកតាមផែនទីនឹងទិន្នន័យចុងក្រោយដែលយើងទទួលបានវិញលោកមើលឃើញបែបណាដែរបាទបាទចំពោះលោកត្រាំនិងលោកជូ Biden ទាំងពីរធ្វើសកម្មភាពដោយបង្ហាញពីសេចក្តីថ្លែងការណ៍ខ្លីៗទៅកាន់អ្នកគ្រប់គ្រងបន្តិចម្នាក់ណាដល់ហើយតាកតងនោះនឹងគេចាំមើលជាងគេនឹងត្រង់ថាអញ្ចេះគេចាំមើលជាងគេត្រង់ថាការបោះឆ្នោតនេះមានអង្គបោះឆ្នោតសរុបមានអង្គបោះឆ្នោតសរុបទាំងអស់នោះ538ហើយ538អង្គបោះឆ្នោតនោះគឺទាំងអស់ព្រឹទ្ធសភា100ហើយនឹងខាងសភានោះ438បាទហើយដល់អញ្ចឹងគេចាំអ៊ុតនោះគឺ538ចែកជា2បើខាងណាមុនបើខាងគណៈបកណាមួយទទួលបានសម្លេងគាំទ្រ270សម្លេងហ្នឹងគឺមាន270ហ្នឹងគឺចាត់ទុកថាមិនបាច់សង្ស័យទៀតទេឈ្នះទៅហើយហើយគេចាំមើលទៅហើយបើតាមលោកសំនៀងលើកឡើងពីមុននេះបន្តិចហ្នឹងគឺលោកជូ Biden ហាក់ដូចជាមានច្រកខ្លះមានន័យថាមានកលែងរាប់ដែលទៅដល់270សម្លេងហ្នឹងល្មមបាទបាទដោយបន្ថែមសម្លេងគាំទ្រ203ទៀតមកគឺរដ្ឋ Wisconsin ជា Michigan និង Nevada ទាំង3នឹងមកបន្ថែមមក270សម្លេងប្រសិនបើនៅយុបនេះបើសិននៅយុបនេះលោកជូ Biden ទទួលបានសម្លេងដល់270ហើយអញ្ចឹងមានន័យថាអស់សង្ស័យហើយតំណែងសេដ្ឋវិមានសៅសេដ្ឋវិមាននឹងទៅបានទៅដល់ដៃលោកជូ Biden ណាប៉ុន្តែនៅរងចាំទៀតរដ្ឋ3នឹងមិនដឹងថាអាចចេញនៅលទ្ធផលទៅជា Q នៅយុបនេះឬក៏អត់
បាទដូច្នេះនៅត្រង់ចំណុចនេះតែទោះយ៉ាងណាក៏ដោយមើលពីលោកត្រាំនិងលោកជូបៃដិនហ្នឹងបាទមើលទៅលោកជូបៃដិនហាក់ដូចជាមានផ្លូវមើលឃើញផ្លូវបាទលោកត្រាំហាក់ដូចជាមើលមិនទាន់នៅព្រៀលមែនតើពីប្រលប់គឺត្រាំមើលទៅមានសង្ឃឹមណាស់តែត្រាំអាចដូចនេះប៉ុន្តែឥឡូវនេះមកមានសង្ឃឹមជូបៃដិនវិញលោករីណាប់ពួកខ្ញុំចាប់អារម្មណ៍ទៅលើការលើកឡើងរបស់លោកត្រាំតាកតុនលោកត្រាំពីព្រោះថាលោកបារម្ភថាពេលវេលានេះសតកាលរបស់ឆ្នាំនេះលទ្ធផលប្រកាសយូរអាចទៅយូរហើយលោកត្រាំថាអាចបន្លំជាដើមមានការបារម្ភទេថាតើអាចនឹងមានបញ្ហាបន្តក្តីកើតឡើងដូចជាការតវ៉ាឬក៏ពីព្រោះអាចថាបារម្ភថាហេតុផលនៃរដ្ឋយូរនេះឯងដែលអាចនាំមានការតវ៉ាហើយផ្ទុះអំពើហិង្សាកើតឡើងបាទបើគឺមានក្តីបារម្ភគឺជាពិសេសប្រព័ន្ធផ្សព្វផ្សាយខាងរុស្ស៊ីប្រព័ន្ធផ្សព្វផ្សាយខាងអឺរ៉ុបបានលើកឡើងតាំងពីមុនថ្ងៃបោះឆ្នោតមកមុនថ្ងៃហ្នឹងគេលើកឡើងគេបារម្ភត្រង់ថាប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកខុសពីប្រជាពលរដ្ឋនៃប្រទេសដទៃខុសនឹងត្រង់ថាប្រជាពលរដ្ឋអាមេរិកហ្នឹងកំភ្លើងគ្រប់ដៃដែលមានអាយុចាប់ពី18ឆ្នាំ20ឆ្នាំឡើងទៅហ្នឹងគឺមានសិទ្ធិកាន់កំភ្លើងពីព្រោះបើតាមការបង្ហាញរបស់ភ្នាក់ងារស៊ើបការសម្ងាត់ FBI បានលើកឡើងថាប្រជាពលរដ្ឋអាមេរិកសរុបមាន331លានជាងបាទប៉ុន្តែនៅក្នុងដៃជនស៊ីវិលរបស់សហរដ្ឋអាមេរិកមានកភ្លើងទាំងខ្លីទាំងវែងរហូតដល់ទៅ393លានដើមមានន័យថាមានច្រើនជាងចំនួនប្រជាជនទៀតហើយក្តីបារម្ភគេមើលឃើញថាប្រសិនបើការបោះឆ្នោតនេះមេដឹកនាំទាំងពីរបាក់នឹងដូចជាលោកត្រាំមិនទទួលស្គាល់ឬមានបញ្ហាចម្រូងចម្រាសកើតឡើងនឹងលទ្ធផលការបោះឆ្នោតបាទនោះការបាតកម្មតវ៉ាឬក៏អំពើហិង្សាតាមផ្លូវនឹងអាចកើតឡើងហើយដូចខ្ញុំនិយាយខាងដើមអញ្ចឹងមានកំភ្លើងច្រើននៅក្នុងដៃនឹងទាំងបាក់ទាំងសងខាងមិនមែនមានតែខាងលោកត្រាំជាបាក់កាន់អំណាចទេខាងលោកជូបៃដិនក៏មានដែរព្រោះកំភ្លើងមានច្រើនជាងប្រជាពលរដ្ឋទៅនឹងបាទតែអញ្ចឹងកាលណាមានការប៉ះទង្គិចគ្នានោះអំពើហិង្សានឹងកើតឡើងកាលណាអំពើហិង្សាកើតឡើងគឺសហរដ្ឋអាមេរិកនឹងកាន់តែអាប់អោនថែមទៀតនៅលើឆាកអន្តរជាតិខណៈដែលពេលបច្ចុប្បន្ននេះអរិយាប័ត្ររបស់មេដឹកនាំជាពិសេសលោកត្រាំតែម្ដងបាទគឺបង្ហាញអាកប្បកិរិយាជាមេដឹកនាំហាក់ដូចជាមិនមែនជាប្រទេសមហាអំណាចទេដោយលោករិះគន់ធ្ងន់ធ្ងន់ទៅលើដៃគូប្រជែងឧទាហរណ៍ដូចថាលោកចង់ឲ្យលោកជូបៃដិននឹងទៅពិនិត្យមើលគ្រឿងញៀនអីចឹងទៅដូច្នេះនេះជាការមើលងាយមួយធ្ងន់ណាស់បាទធ្ងន់ណាស់ហើយអញ្ចឹងមានតែលោកត្រាំប្រកួតប្រជែងជាមួយអ្នកញៀនឆ្នាំអីចឹងណាបាទដូច្នេះទាំងអស់ហ្នឹងហើយដែលគេមើលឃើញថាសហរដ្ឋអាមេរិកប៉ះសិនបើឆ្លោះគ្នាដោយសារតែការដណ្ដើមអំណាចតាមរយៈលទ្ធផលនៃការបោះឆ្នោតពេលនេះគឺកាន់តែអោបអោនទៅមុខទៀតបាទចា៎លោកព្រីណាតាកតងទៅនឹងការបារម្ភពីការបន្លំសន្លឹកឆ្នោតនេះដែរដោយសារតែលោកត្រាំថាបើសិនជាពាពេលយូរហើយការបោះតាមប្រអប់សម្បត្តិអាចមានការបន្លំអញ្ចឹងបន្តពេលនេះមានជាពាក្យបណ្ដឹងអីណាមួយជុំវិញការបន្លំសន្លឹកឆ្នោតនេះដែរទីបាទគឺពាក្យបណ្ដឹងមានជាហោហែហើយសូម្បីតែការរាប់សន្លឹកឆ្នោតចង់ពាពេលថាសុំឥឡូវនេះម៉ោងល្ងាចទៅហើយសុំពេលស្អាយយប់ជ្រៅទៅហើយសុំព្រឹកស្អែកអីក៏មិនបានដែរគឺសុំឲ្យរាប់ឲ្យហើយយប់ហ្នឹងហើយនៅកន្លែងផ្សេងទៀតក៏មានការប្តឹងប្រដាល់ច្រើនដែរទោះបីតែមានការបោះឆ្នោតកន្លែងខ្លះនៅដូចជានៅតិចសាសអីគឺមានការបោះឆ្នោតតាមប្រអប់សម្បត្តិមែនប៉ុន្តែអត់បានយកទៅដាក់ទេជិះឡានយកទៅដាក់បោះចេញវិឡានអញ្ចឹងទៅក៏មានការប្តឹងតវ៉ាថាឲ្យទាត់ចោលអាស្លឹកឆ្នោតហ្នឹងកុំយកជាការប៉ុន្តែតឡាការក៏បានសម្រេចថាឲ្យយកអានឹងទៅរាប់អញ្ចឹងការតវ៉ាមានចោរហើយលោករដ្ឋត្រាំបាននិយាយដដែលៗហើយថាបើទុកលទ្ធផលយូរពេកវានឹងคล้ายទៅជារឿងផ្សេងហើយលទ្ធផលនោះវាទៅលែងជាលទ្ធផលស្របច្បាប់ហើយវាទៅជាលទ្ធផលខុសច្បាប់ដោយសារការលួចបន្លំហ្នឹងគឺសុចរិតភាពលោករដ្ឋត្រាំនិយាយដដែលៗហើយគេសួរថាតើហេតុអីបានមិនទទួលស្គាល់លទ្ធផលរបស់ច្រើនលោករដ្ឋត្រាំតែងតែប្រាប់ថាឥឡូវចាំមើលសិនវាត្រឹមត្រូវឬក៏មិនត្រឹមត្រូវបើត្រឹមត្រូវយើងទទួលស្គាល់តែបើមិនត្រឹមត្រូវទេយើងមិនទទួលស្គាល់ទេយើងនឹងតតាំងតាមផ្លូវតុលាការជាដើមដើម្បីឲ្យតុលាការសម្រេចថាតើលទ្ធផលនៃការស៊ើបអង្កេតគឺអាចយកជាការបានឬក៏អត់បាទលូរីណាឃើញហើយបៃដិនកំពុងតែមានសង្ឃឹមព្រោះលោកដូណាល់ត្រាំបានលើកឡើងជាបន្តរិះគន់ហើយក៏លើកឡើងថាអាចនឹងទទួលស្គាល់លទ្ធផលឬក៏មិនទទួលស្គាល់ឧបមាថាបៃដិនឈ្នះអាចនឹងមានឡាំប៉ាពីដូណាល់ត្រាំទេអាចនេះមានការលើកឡើងអញ្ចឹងទេឬក៏ថាយើងមិនអាចមើលដឹងក្នុងផ្នែកហ្នឹងតាមពិតលោកជូបៃដិនក៏ដូចជាគណៈបកប្រជាធិបតេយ្យធ្លាប់
និយាយយូរហើយថាការបោះឆ្នោតហ្នឹងលោកណត្រាំអាចមើលទស្សនកលរដ្ឋផលទេរហូតដល់លោកជូបៃដិនហ៊ានយាយថាបើមិនចេញពីសេតវិមាននេះយកទៅហ៊ានទៅអស់ចេញពីសេតវិមាននេះគឺការលើកឡើងខាងលោកជូបៃដិនចេញអញ្ចឹងរហូតដល់ប្រមាណថ្ងៃក្រោយមកគណៈមេធាវីការកងទ័ពសហរដ្ឋអាមេរិកបានចេញមកនិយាយលោកម៉ាកវ៉ាលីថារឿងនេះទៅហ៊ានអត់ពាក់ព័ន្ធទេມັນទៅហ៊ានມັນអាចចូលដោះស្រាយក្នុងរឿង បោះឆ្នោតដល់ទេអានឹងគឺខាងរដ្ឋាភិបាលហ្នឹងគឺដោះស្រាយខ្លួនឯងទៅភាគីទាំងសងខាងហ្នឹងគឺវិភាសាឬក៏សើបអង្កេតតាមលទ្ធផលបន្តទៅទីហ្នឹងគឺមិនអាចទៅចូលរួមក្នុងការដោះស្រាយរឿងលទ្ធផលឆ្នោតយ៉ាងណាយ៉ាងណានោះគឺទីហ្នឹងបានដឹងលឺទេនេះគឺមានការនិយាយជាហោហែហើយសូម្បីតែក្នុងកិច្ចពិភាក្សាដេញដោលរវាងលោកស្រីកាមឡារីហើយនឹងជាមួយនឹងលោកម៉ៃផែនអនុធានាដីរបស់លោកដូណាល់ត្រាំហ្នឹងគឺ លោកស្រីតែបានសួរលោកម៉ៃផែនថាតើហេតុអីបានជាប្រធានាធិបតីមិនទទួលមិនហ៊ាននិយាយថាទទួលស្គាល់លទ្ធផលបោះឆ្នោតលោកម៉ៃផែនបាននិយាយការពារលោកដូណាល់ត្រាំថាអ្នកចង់ឲ្យខ្ញុំនិយាយថាទទួលស្គាល់មែនទេអ្នកឯងត្រូវដឹងថាបរិបទអ្នកឯងនេះ3ឆ្នាំកន្លះមកនេះគឺព្យាយាមតាមរំខាននិងបង្វែរលទ្ធផលឆ្នោត ឆ្នះឆ្នោតឆ្នាំ2016ទៅជាការឆ្នះឆ្នោតដែលមិនស្របច្បាប់ទីមួយគឺបានលើកឡើងថាការឆ្នះឆ្នោតដោយសារតែមានជំនួយពុរុស៊ីការជឿជ្រែកការបំផុសបន្ទាបប្រជាប្រិយភាពលោកសីហេលរីគ្លីនតុនដើម្បីឲ្យលោកណូត្រាំឆ្នះឆ្នោតយកបញ្ហាហ្នឹងដើម្បីធ្វើឲ្យលទ្ធផលហ្នឹងជាលទ្ធផលខុសច្បាប់លទ្ធផលមិនស្របច្បាប់ហើយបានជំរុញឲ្យមានការចាត់តាំងរដ្ឋអាជ្ញា ពិសេសដើម្បីធ្វើបង្កេតទៅលើរឿងពាក់ព័ន្ធមូរុស៊ីតែការពិតអត់មានការពាក់ព័ន្ធក្រោយមកក៏បានយកបញ្ហាប្រទេសអ៊ុយក្រែនតាក់ទងនឹងការផ្ដល់ជំនួយយោធាឲ្យអ៊ុយក្រែនដែលថាលោកណូត្រាំអង្កត់ហ្នឹងមកអ៊ីមភីចចោតប្រកាន់ទម្លាក់អំណាចប្រធានាធិបតីតែមិនអាចទៅរួចហើយលោកម៉ៃផែនបាននិយាយថាខ្ញុំនិងប្រធានាធិបតីធ្វើការទាំងថ្ងៃទាំងយប់តាមផ្លូវតុលាការដើម្បីកុំឲ្យអ្នកឯងពង្រីកឱកាសធ្វើអំពើអុក្រិតច
ឯងគឺថាព្យាយាមបង្កើតឱកាសធ្វើកម្មកម្មដើម្បីបន្លំការកេងបន្លំស្លឹកឆ្នោតក្នុងនោះលោកម៉ៃភិនចង់និយាយថាត្រូវទប់ស្កាត់រាល់ការតវ៉ាណាមួយរបស់គណៈបកប្រជាធិបតេយ្យដែលចង់ពង្រីកការបោះឆ្នោតតាមប្រអប់សម្បត្តិតាមអីនឹងឲ្យបានច្រើនដើម្បីជាឱកាសបន្លំស្លឹកឆ្នោតនៅពេលហ្នឹងហើយលោកម៉ៃភិនបាននិយាយថាអ្នកគ្មានសង្ឃឹមថានឹងអាចបន្លំបានទីទេគឺយើងបានដឹងពីល្បិចរបស់អ្នកឯងអស់ហើយអញ្ចឹងទេរឿងទាំងអស់ហ្នឹងគឺបាននិយាយគ្នាមុនហើយហើយខាងលោកណាត់ត្រាំក៏ប្រកាសឲ្យដែរគេសួរមកលើកជាពីរលើកគាត់ថាចាំមើលមានរឿងអីកើតឡើងពីនោះគឺដឹងហើយបាទគាត់ស្ដាប់តាមលោករីណាលោកសេរីមើលទៅបើទោះបីជាប្រទេសមួយដែលមានប្រជាធិបតេយ្យរាប់រយឆ្នាំមកហើយក៏ប៉ុន្តែបញ្ហានៃការចោទប្រកាន់គ្នាថាបន្លំឬក៏បញ្ហាមិនប្រកបក្តីនឹងនៅតែកើតមានមិនមែនទៅប្រទេសទៅទៅមានប្រជាធិបតេយ្យថ្មីថ្មោងឬប្រទេសកំពុងអភិវឌ្ឍអ្វីទេនេះជាដំណើរការវិវត្តទាំងក្នុងបរិបទប្រទេសមហាអំណាចដែលមានប្រជាធិបតេយ្យយូរទាំងបរិបទសកលលោកដែលកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ក្នុងការបោះឆ្នោតរបស់ប្រទេសមហាអំណាចមួយនេះចា៎មានអ្នកខ្លះបានលើកឡើងជាមតិអវិជ្ជមានមួយចំនួនថាគ្រាន់តែបោះឆ្នោតនៅសហរដ្ឋអាមេរិកសោះហេតុអីបានជាចាប់បាច់ហឹកខាក់នៅក្នុងការផ្សាយផ្ទាល់ហើយតាមដានអីបែបហ្នឹងអញ្ចឹងយើងចង់ដឹងយើងចង់ជម្រាបជូនថាវាពាក់ព័ន្ធជាមួយនឹងនយោបាយលើពិភពលោកហើយគ្រាន់តែនេះខ្ញុំជម្រាបជូនមុននេះដឹងស្រាប់ហើយគឺលទ្ធផលមិនទាន់ចេញផងទីផ្សារភាគហ៊ុនសំខាន់សំខាន់បាទអ្នករស់ស៊ីតាមដានណាចាមានធ្លាក់ចុះមានកើនឡើងអញ្ចឹងឥទ្ធិពលគឺខ្លាំងមែនទែនពីព្រោះថាអាមេរិកគឺជាប្រទេសមហាអំណាចពិភពលោកអញ្ចឹងគេចង់ដឹងថាតើនរណាដែលនឹងខ្លាយទៅជាប្រធានាធិបតីបន្ទាប់ហើយមួយទៀតនរណាជាប្រធានាធិបតីបន្ទាប់វាមិនសំខាន់ត្រង់ថានឹងផ្លាស់ប្ដូរច្បាប់របស់ប្រទេសទេប៉ុន្តែសំខាន់ទៅលើការអនុវត្តរបស់ប្រធានាធិបតីម្នាក់នឹងច្បាប់គឺនៅដដែលប៉ុន្តែសួរថាគោលដៅដែលសម្រេចទៅបានប្រធានាធិបតីថ្មីនឹងប្រើប្រាស់នៅវិធីសាស្ត្របែបណានៅក្នុងការអនុវត្តហើយវិធីសាស្ត្រនោះនឹងផ្ដល់ប្រយោជន៍បែបណាទៅដល់ពលរដ្ឋអាមេរិកក៏ដូចជាទំនាក់ទំនងជាមួយនឹងសម្ព័ន្ធមិត្តជាមួយនឹងបណ្ដាប្រទេសនានានៅលើពិភពលោកឥឡូវនេះយើងទៅមើលពីប្រតិកម្មសំខាន់សំខាន់នឹងការចូលរួមបញ្ចេញមតិយោបល់ពីសំណាក់អ្នកតាមដានបណ្ដាញសង្គមពីព្រោះថាម៉ោងនេះសម្រាប់ BTV Live ផ្ទាល់គឺ 5.5K 5.5K Live ចាំបានថាចាជាង5000អធិស័យ
tam đàn nơi lơ bản đàn sừng cung Facebook đại BTV ban lại nè chăng từ tam đàn từ óc nè cứ miên ca châu rúm bà pi lên Facebook là bao nhiêu tam đàn BTV là bao nhiêu cứ lục mai sến đại ban lược làm thà President Donald Trump nâng viên vin nên thà lục Trump nâng nâng chia sẻ nào nâng công cao nâng bà chăng dương bà to từ mũi tiệt là sao tại miên ca châu rúm cha mình tên cha bà miền nhà lên Facebook mối tiết bàn lực lang tha trăm mưa tới đôi chiếc đo cả lại mối đại miền sự vật tập hiệp hội bà này chỉ cả lực lang cả thà thị bài to cái này đại bộ quận miền dục bò xem xây nhà khác sờ lạnh trăm tới có đòi dục bò tha ô trăm đừng chân đi hay chân đàm hỏi ní lục pen phi bà bộ phận dịch chống an chung của mình trời ấy chia sẻ phong cứ lục bàn bị chạy tha Biden đừng chân đi hay bà này chỉ cả lực lang để quạt và hai chỉ quạt nhẹ quan trở Biden hay mới tới hai miền mối tiết lim văn thu bà chun pơ lục trăm chân nhà chân năm pi bòn một thầy bà nên nhẹ quan trở trăm hai có miền nhẹ quan trở và thay nữa nhẹ đại ban châu mơ không bàn đài sử dụng Facebook BTV nó bỏ dướng cứ lục Soviet Union đại ban lực lang ta lối na pi bò chân nào nơi không ai thôi chẳng đái bàn hot bong và hai gì còn cho miền đây đưa đồng ao một cặp tay bò dương thà rica được có cả tam đàn bật cả BTV được không bật cả on đại chiết cả bò chân nào nằm rít nên cứ là ô và xa na có phần tay còn cho ngày dương sai và thay được không cả này sau khi mà ca dụ khơi cho bao lùng nhẹ thế có phần tay vây đầy dương của bông thưa dương miền cụ đại nâng miền cụ bẩm nong rồi bỏ dương nông cụ đại rồi bỏ dương cứ chọn bình chiếm là ca dụ đấng nâng ban chỉ phù đầm miền sầm khăn sầm đẹp bóng ổn chỉ bị xe cứ pan nhau vốn nẹt là dụ bài nẹt rốc xi tương lai vì phù cá bò chân nào ở Amrit ní cứ bận đông mình nước tương lai lừa sọc lúc cùng phong để tạm đàn nẹt chấm núi cùng phong tạm đàn thà ta rương nâng vì vọt dài dằng ná bắc bỏ đã rương chấm núi dằng mấy nẹt nhìn dụ bài còn đôi khi nhớ đái thà ta sản lập bạn này cả phương này dụ bài cả chỉ chơi khi nhớ không xa rộng bị bài nà hơi có miếng ca lực lang mình thay tiền đái bị nẹt lên Facebook là bỏ dướng cứ lục prum lư bà prum pun lư chè Biden win chè Biden win chẳng quạt control tài khoản Biden ấy hay miền ở account Facebook chúa tha rút sầm một quạt tham mình ai chia nét trăm tỷ chè mình ai chia nét trăm tỷ chẳng quạt control khang trăm nè control quạt trên map rồi tha khóc ní á nè mũi tiếc cứ chôn mà đã đi trăm win gold price will be go down. Oh, có thay bà xin là trăm chứ nhé, tầm lấy miếc, đừng thay lẹ châu. Chà, chẳng dừng và to tam đàn tiết, chà, và to tam đàn tiết, mình cả châu rùm. Oh, miền khang giang phản đất có thay ai xinh, cái sắp hiện rồi, 90% trăm vinh. Chẳng có thay cất thay cái sắp hiện rồi, cứ trăm chứ nhé. Chà, chẳng, nhưng tam đàn tầng ốc nhé. Account là mình chúng ta AJ Justin control Trump thôi chia và thiên nhiên thập đây là bảo âm rệt bằng to tiệt trẻ chẳng ní mình cả control lục Trump và to tiệt lục tốt minh gà lim sọc lim trẻ đấng than lộm đấng than đại liên tế Trump viên vinh ấy có đã lên mùi rồi chẳng mà đây thay quạt control Trump cứ support mà rồi phía rồi bà chả và to tăng mũi tiết cứ account là mình chúng ta dụ âm Vesna, bởi chưa bộ rốt ảm rấy phía chẳng cứ ai bởi thiên nhiên thập ở đây căn đầm này bị ảnh ạch chả chẳng chia tu tớ cứ vinh chẳng mẹn bởi ta miên đai cả lòng mau thật lọ miên đai để tha bàn tâm mà nát đời xa tài con dù bài mình sơ lộ mình cả con trời bạn nhìn dây đầu vinh chẳng ai bị ảnh đất cả chẳng xung bây giờ tâm tại bởi thiên thập ở đây cho anh đập dụng bố ta mùi ảnh ạch bà thamay đại tế bà hà liên bà to mùi chết con thiết cứ nẹ lên Facebook là bỏ dưỡng cứ lục tuổi sụp hiệp đại bàn lực làng thật trang nâng thua ai thì phục lục hiệp ai mà đoàn tiết nơi chân nằm bì bòn mà phấy bì bòn mà phấy buồn bà nên chỉ cả lực làng đồng bò có đại tròn khơi trăm phải chỉ căn nằm lại mùi ảnh nằm tiết bà hồi còn miên lên Facebook bằng thay em tiết đấy cứ lục chun nhiệt bà bàn lực làng thật trang will make America great again có trong như thật trang nâng thua America nâng ọc cha mà đoàn tiết chứ bà vì bố tha con dấu bài trăm cứ ăn lo sầm nhập nè để quạt cất tha bánh hạt sệt cây sầm khăn bánh hạt sệt cây sầm khăn lớp và to tiết luôn bà mình lấy Facebook bao nhiêu mới rút tiết cho một đom đuông chất đã rút lục sân thị sầm một thoáng ai đừng dây tha như dây chân trăm chân hai chế vô
ទីជាការលើកឡើងរបស់គាត់ហើយមកដល់ពេលនេះលទ្ធផលផ្លូវការណាមួយគឺមិនទាន់បានបញ្ជាក់ឡើយហើយនេះក៏អ្នកលេខ Facebook មួយរូបទៀតឈ្មោះស្មីដែលនិយាយថាត្រាំបើចាញ់ចម្លែកនេះតែគាត់ដឹងតែត្រាំឈ្នះតែម្ដងបើចាញ់បានចម្លែកបាទពីព្រោះថាអាចថាប្រធានអ្នកធម្មតាត្រូវកាន់តំណែងពីអាណត្តិអីចឹងទៅតាមគាត់គិតទៅណាបន្តទៅមួយទៀតអ្នកដែលបន្តចាយចាយនៅការផ្សាយផ្ទាល់របស់ BTV ដែរគឺលោកហុងដាលុចលើបដែលបានលើកឡើងថាត្រាំឈ្នះមួយអាណត្តិទៀត 100% បាទនេះជាការលើកឡើងរបស់បងប្អូនអ្នកបន្តតាមដាននៅការផ្សាយផ្ទាល់ពិសេសរបស់ BTV បាទចា៎អញ្ចឹងមានការចូលរួមនៅក្នុងការបញ្ចេញមតិយោបល់ខុសៗគ្នាពីសំណាក់អ្នកតាមដានបណ្ដាញសង្គមរបស់ BTV ពីព្រោះថាកំពុងតែមើលច្រើនទោះបីយប់ជ្រៅក៏ដោយក៏រាប់ពាន់អ្នកដែរដែលចូលមើលហើយមានការចែករំលែកតាំងពីពេលថ្ងៃមកមិនមែនទៅតែពេលហ្នឹងទីខ្ញុំមានការចាប់អារម្មណ៍ទៅលើប្រជាជនរបស់យើងមិនមែនតែយើងឃើញថាដោយសារតែសកលភាវូបនិកម្មការចង់ដឹងចង់លើពីបណ្ដាប្រទេសផ្សេងផ្សេងនេះធ្វើឲ្យមានការតាមដានកាន់តែច្រើននេះជាចំណេះដឹងមួយដែលយើងរស់នៅក្នុងសកលភាវូបនិកម្មដែលយើងត្រូវដឹងពីគេដឹងពីយើងទាំងអស់ទើបយើងអាចធ្វើអ្វីបានច្រើនក៏ដូចជាក្នុងការអភិវឌ្ឍជាពិសេសគឺការប្រកួតប្រជែងក្នុងឆាកអន្តរជាតិកម្ពុជារបស់យើងក៏មានសមត្ថភាពធនធានយុវជនដែលខ្លាំងអាចយកឈ្នះនៅក្នុងប្រកួតប្រជែងជាដើមនេះក្នុងបរិបទមួយតែថាហេតុអីបានជាយើងត្រូវដឹងអំពីការបោះឆ្នោតរបស់ប្រទេសមហាអំណាចគឺបែបនេះឯងអ្នកខ្លះគាត់គ្រាន់តែចង់ដឹងដោយលោកទរដ្ឋថាអ្នកខ្លះគ្រាន់តែចង់ដឹងបានន័យថាគាត់អាចថាគេថាតាក់ទងដល់ប្រយោលណាអ្នកខ្លះទៀតនៅខ្មែរមែនប៉ុន្តែតាក់ទងដល់ផ្ទាល់ដល់ផ្ទាល់ត្រង់ថាយ៉ាងម៉េចបើសិនជាទីផ្សារភិកហ៊ុននៅលើសកលលោកនៅតាមបណ្ដាផ្សារហ៊ុនធំៗបានធ្លាក់ចុះហើយអ្នកដែលគាត់ពាក់ព័ន្ធផ្ទាល់នោះបានន័យថាអ្នកជាវិនិយោគគិនគាត់រកស៊ីជាមួយនឹងក្រុមហ៊ុនហ្នឹងឬក៏គាត់ធ្វើការដាក់ទុនបណ្ដាក់ទុនអីជាមួយនឹងផ្សារភិកហ៊ុនហ្នឹងអាហ្នឹងមិនតាក់ទងផ្ទាល់បើសិនតែធ្លាក់ចុះគាត់ក៏ខាតបើសិនតែឡើងគាត់ក៏ចំណេញអញ្ចឹងទៅអញ្ចឹងនេះជាអ្វីដែលពិភពលោកហើយប្រជាជននៅលើពិភពលោកពិតជាចង់ដឹងតាក់ទងទៅនឹងលទ្ធផលឆ្នោតជាបណ្ដានេះផងដែរហើយយើងទៅមើលជាថ្មីតាក់ទងទៅនឹងការរំពឹងទុកដល់ខ្ពស់ការបង្ហាញពីជំនឿជឿជាក់ជាពិសេសគឺពីលោកដូណាល់ត្រាំលោកដូណាល់ត្រាំនៅថ្ងៃនេះបានបន្តនៅក្នុងការបង្ហាញជូនអំពីជំនឿជឿជាក់ថាលោកពិតជាឈ្នះនៅការបោះឆ្នោតប្រធានាធិបតីនៅឆ្នាំ2020នេះខណៈដែលការបោះឆ្នោតការរាប់សន្លឹកឆ្នោតគឺមិនទាន់បិទបញ្ចប់នៅឡើយនោះទេហើយរូបភាពដែលលោកនាងកំពុងតែទស្សនានេះគឺយើងផ្សាយផ្ទាល់តែម្ដងពីមណ្ឌលបោះឆ្នោតនៅសហរដ្ឋអាមេរិកកំពុងតែមមាញឹកញាប់ដៃញាប់ជើងពីព្រោះថាមណ្ឌលខ្លះបានជាង 90%ខ្លះទៀតនៅសល់តែ 2% អីទៀតគឺរាប់អស់ហើយអញ្ចឹងជាលទ្ធផលដែលយើងចង់ដឹងខ្លាំងមែនទែនថាតើលោក Biden ឬក៏លោក Donald Trump ដែលនឹងទទួលជ័យជំនះពីព្រោះថាឥឡូវនេះគឺដូចជាអត់ទៅណាបាទបាទអត់យើងខ្ញុំក៏អត់ដែរចាំតាមសួរអ្នកវិភាគព្រឹត្តិការណ៍អន្តរជាតិរហូតថាឥឡូវខាងត្រាំឬក៏ Biden ដែលត្រូវទទួលជ័យជំនះពីព្រោះពីរល្ងាចលោកត្រាំទេសពតាយប់ឡើងរៀងជ្រៅបន្តិចគឺលោក Biden អញ្ចឹងពិបាកឥឡូវទៅតាមដានវិញចា៎បាទវាធ្វើឲ្យមានការចាប់អារម្មណ៍កាន់តែខ្លាំងមើលទៅវាដូចជាតាមអត់លើពិបាលតទៀតណាពីមុន Biden ហើយបន្ទាប់មកត្រាំឥឡូវនេះចូល Biden វិញហើយមានសង្ឃឹមវិញអញ្ចឹងវាកាន់តែធ្វើឲ្យការចាប់អារម្មណ៍កាន់តែខ្លាំងនៅក្នុងការបោះឆ្នោតរបស់ប្រទេសមហាអំណាចលើលោកមួយនេះឥឡូវនេះលោកនាងជាទីមេត្រីយើងទៅចង់ដឹងអំពីការវិវត្តថ្មីថ្មីនៃលទ្ធផលតើមកដល់ពេលនេះលទ្ធផលមានការប្រែប្រួលយ៉ាងណាហើយយើងទៅជួបជាមួយសំនៀងម្ដងទៀតសំនៀងនិយាយដល់សួរដល់ខ្លីតើតាមមកដល់ពេលនេះមានការប្រែប្រួលអ្វីជាដុំកំភួនទេបាទគួរឲ្យកត់សម្គាល់ទេប៉ុន្តែសម្គាល់ឃើញថាភាពតានតឹងវាទៅជាកើនឡើងទៅវិញអ្វីដែលប្រែប្រួលគឺភាពតានតឹងរបស់បេក្ខជននីមួយនីមួយឥឡូវនេះវាហាក់ដូចជាចូលដល់ក្នុងស្ថានភាពមួយដែលបេក្ខជននីមួយនីមួយកំពុងតែដណ្ដើមគ្នាព្រោះថាវាដល់ពេលមួយដែលថាម្នាក់យក207ម្នាក់រកយក268ឥឡូវនេះបើវាដល់ដំណាក់កាលហ្នឹងតាមការពិតការបូកសរុបលទ្ធផលជារួមឥឡូវនេះសន្លឹកឆ្នោតដែលគេបានរាប់ហើយគឺបានបង្ហាញឲ្យឃើញវានៅដដែលវានៅ230បាទ238អង្គរបស់តំណែងរបស់ឆ្នោតបានទៅលោកជូ Biden 213តំណែងរបស់ឆ្នោតបានទៅលើលោក Donald Trump ប៉ុន្តែអ្វីដែលតឹងនោះគឺរឿងរដ្ឋដូរពណ៌បាទគឺរឿងរដ្ឋដូរពណ៌ឥឡូវនៅត្រង់ចំណុចនេះខ្ញុំសូមនាំអារម្មណ៍លោកធរិតបាទគុនធាក៏ដូចជាទូទាំងប្រជាជនបោកលេខទាំងអស់គ្នាហេតុអីបានវាតឹងបាទហេតុអីបានវាតឹងឥឡូវនៅក្នុងវគ្គមុនខ្ញុំបាទបានធ្វើការ
bộ rọt này bà rọt đã miền bò cái hay thà bò tây mỹ bà miền Michigan Wisconsin hay nâng rọt bà rọt Nevada bà bay rọt này dương bộ châu khnhi tới nhưng mà toàn giấy rọt mây này bà tại những cái chuyện hay chăng ngon bây giờ nhưng mà kết mền tại những chuyện bà con chỉ khơi như miền mà chăn nốt cả hôm nữa về lên những chuyện nó lùm ắt tại thiệt này anh chăng Michigan bộ Wisconsin bộ cho mùi nâng Nevada này bà Nevada này bây giờ rót này dừng bột cho khnhi tới hai dương vô từ bột cho mùi nâng tua lên nữa đại lục cho bài đơn từ tua ban rồi cho hai cứ pi rồi sam sập bảy nữa cứ dừng khơi pi rồi chặt sập bà đồng nai này bỏ chăn nào đời trên này ban đây thà bà sân chỉ rót bột tây mền này prai từ chỉ bột ពណ៌ខៀវគេថា solid blue ពណ៌ខៀវតែម្ដងគឺលោកជូបៃដិននឹងទទួលបាននៅបានន័យថាទទួលបាន270តំណាងអ្នកបោះឆ្នោតជាគាត់តែម្ដងបាទបានន័យថាគឺជាទួលលេខដែលត្រូវឈ្នះឥឡូវយើងបោកខាងលោកត្រាំវិញហេតុអីបានជាលោកត្រាំត្រូវភ័យបាទអឺឥឡូវនេះបាទរដ្ឋចរចា16 North Carolina នេះយើងបោកពណ៌ផ្កាឈូកដោយសារតែពណ៌ផ្កាឈូករដ្ឋឲ្យមានពណ៌ផ្កាឈូកហ្នឹងគឺសម្លេងឆ្នោតរបស់លោក Donald Trump កំពុងតែនាំមុខបាទកំពុងតែនាំមុខឥឡូវយើងបោកតំណាងអ្នកបោះឆ្នោតដែលនៅសល់ដែលប៉ុន្តែអត់ទាន់ផ្លូវការគេអត់ទាន់ចេះថាវានៅផ្កាឈូកតែយើងបោកលេងសិនទៅ16យើងបោកជាមួយ15វាឡើង20 31ណា31បោកជាមួយនឹង Pennsylvania ពណ៌ផ្កាឈូកដែរ20វាទៅជា51យើងបោកជាមួយនឹង Alaska តែនិកជននោះ Alaska នៅខាងក្រោមនេះបាទក្រោមគេនេះ Alaska 3ទៀត51 + 3 54បាទខ្ញុំសូមនិយាយរឿងមេនមានមួយឆ្នោតក្រហមនៅក្នុងហ្នឹងគឺនៅសល់មួយនៅមានមេននេះតាមការពិតគេមិនមែន winner take all ទេនៅក្នុងរដ្ឋមេននេះនៅសល់បើថានៅមណ្ឌលមួយដែលគេកំពុងតែរាប់សន្លឹកឆ្នោតអត់ទាន់ចប់ហើយនៅក្នុងដំណាក់កាលនៃការរាប់សន្លឹកឆ្នោតនេះគឺគេបានមើលឃើញថាលោកត្រាំនៅក្នុងមណ្ឌលមួយហ្នឹងកំពុងតែនាំមុខបាទសម្លេងឆ្នោតបាទកំពុងតែនាំមុខអញ្ចឹងគេដាក់ពណ៌ផ្កាឈូកមួយដែរអញ្ចឹងបើសិនជាមណ្ឌលនឹងឈ្នះនៅក្នុងរដ្ឋមេនលោក Donald Trump នឹងទទួលបានតំណែងអ្នកបោះឆ្នោតមួយទៀតបាទអញ្ចឹងយើងបោកមិញនឹងទៅហើយយកតួលេខទៅបោកជាមួយនឹងតួលេខបាទខាងលើនេះបាទ213យើងបោកទៅឃើញលោក Donald Trump បានត្រឹមតែ268ប៉ុណ្ណោះបាទ268បាទ269ស្មើគ្នាតែបើគាត់បាន268បានន័យថាលោកជូបៃដិន207អញ្ចឹងលោកជូបៃដិនបើសិនជាណាបើសិនជាយកបាន Michigan យកបាន Wisconsin យកបាន Nevada គឺលោកជូបៃដិននឹងទទួលបាន270ហើយប៉ុន្តែយើងអាចមើលឃើញនេះយើងអាចមើលឃើញថានៅក្នុងដំណាក់កាលនេះបើសិនជាអាចមានបើសិនជាសំណាងល្អរបស់លោកត្រាំបើសិនជាសំណាងល្អរបស់លោកត្រាំឥឡូវនេះទោះបីលោកត្រាំទទួលបាន Pennsylvania 20តំណាងសម្លេងតំណាងអ្នកបោះឆ្នោត North Carolina 15 Georgia បាទនេះ Georgia 16 Alaska នឹង3ទោះបីជាបានប៉ុណ្ណឹងមកហើយក៏ដោយណាអាចបានរដ្ឋទាំងអស់នឹងដូរទៅជាពណ៌ក្រហមហើយទទួលបាននៅក្នុងរដ្ឋមែន Elector មួយទៀតតំណាងអ្នកបោះឆ្នោតមួយទៀតបានប៉ុណ្ណឹងហើយក៏អត់ទាន់គ្រប់270ដែរចា៎បាទអត់ទាន់គ្រប់270ទេបាទលុះត្រាតែមានរដ្ឋណាមួយឧទាហរណ៍ដូចជារដ្ឋ Michigan នេះទៅចុះរដ្ឋ Michigan ឥឡូវយ៉ាងម៉េចហើយរដ្ឋ Michigan យើងឃើញថាបើឧទាហរណ៍ថានេះវាអាចលុះត្រាតែមានរដ្ឋ Michigan ឬក៏រដ្ឋ Wisconsin ឬក៏មានរដ្ឋណាមួយត្រូវរបូតមកខាងលោកត្រាំវិញបាទត្រូវរបូតមកខាងលោកត្រាំវិញទៅលោកត្រាំអាចមានសង្ឃឹមជាបន្តទៅទៀតព្រោះឥឡូវនេះរដ្ឋដែលមានពណ៌ក្រហមនិងពណ៌ផ្កាឈូកពណ៌ក្រហមពណ៌ផ្កាឈូកយើងបោកតំណាងអ្នកបោះឆ្នោតទៅលោក Donald Trump អត់ទាន់ទទួលបាន270ទេពីព្រឹកបោកទៅឡើងក្បែរ300ប៉ុន្តែស្រាប់តែស្មាននេះទៅជាមានការផ្លាស់ប្ដូរយ៉ាងគំហុកអញ្ចឹងទៅវិញឥឡូវក្តីសង្ឃឹមប៉ុន្តែយើងអាចមើលឃើញថាលទ្ធផលនេះលោកធរិតក៏ដូចជាកញ្ញាគុនធាវាហាក់ដូចជាផលិតលទ្ធផលមួយដែលវាប្រកៀកគ្នាមែនតើណាបើខុសគ្នាខុសគ្នាតែ1ទៅ2ទេបាទខុសគ្នាតែ1ទៅ2តំណាងអ្នកបោះឆ្នោតទេម្នាក់បាន207ម្នាក់ទៀតបាន268នេះខ្ញុំយើងបោកក្រៅផ្លូវការសិនទេតាមពិតតួលេខគេខាងលើហ្នឹងគេរាប់ផ្លូវការគេអាប់ដេតនៅខាងលើប៉ុន្តែយើងឃើញនៅលើផែនទីវាមកពណ៌អញ្ចឹងហើយសារពណ៌មានភពលោកគឺគេដាក់ពណ៌មកអញ្ចឹងទៅហើយយើងបោកត្រួសត្រាសទៅយើងឃើញលទ្ធផលថាលោក Donald Trump អាចខ្វះ2បាទខ្វះ
khóa xâm lên ai khóa phí khóa đồng nàng đã bỏ chân áo phí đảm bây thật bàn phí rồi chất sập nhưng chẳng bàn đây thà bộ quát đôi chìa thà phí rồi chất hay phí rồi học phẩm bấy nhưng kết tới đôi ám nhân khóc nha ấy chớn thế nhưng chẳng khi em xong chơi liệt ạc cả nè này dây chìa muốn nơi này tệ vị thi xâm khán mũi nhưng khánh lô thế bà khánh lô thà smart nè bà kê hà thà bà sân chìa electoral vote thai khi em xong này dây chìa nói tạch chó bà sân chìa lục Joe Biden có tattoo ban pi rồi học bốn, luộc Donald Trump tattoo ban pi rồi học bốn đôi kia. Nơi pi đã tattoo ban đồng nai đã bao chân out smile kia bài này. Hay nơi pi đã đồng nai đã bao chân out có tattoo bao chân out thấy nơi ta smile kia chẳng tiếc. Việc đó đồng nai ca mới cái hai lần tattoo smile kia. Nhưng bạn xong mình chạy tha, sản phẩm đi tệ vị thi nơi không đồng nai ca để smile kia bài này cứ Joe đó tour này ti sầm khán rộp bo sạp pi hay nâng pi sạp pi. Nơi xã hội ở Mỹ đã bắt chấp bón cứ sự phê nâng bật sự phê nâng cứ nơi bắt to tạm đa nông phê chấm nọc ní bà sân chế lật tập hòa mà khí House of Representatives cứ xã phê bà nơi xã hội ở Mỹ nâng riêp chom ca bọt chân nọt bằng toàn mối hai khang bật xã phê Senate rồi bọt xã hội ở Mỹ nâng riêp chom ở miền nơi ca bọt chân nọt bằng toàn mối ca bọt chân nọt bằng toàn ní dương ảnh hai bàn thà chìa ca bọt chân nọt dạ thập hiếp phía xa ông lý ở America hay thà contingent election bà sân ní bà sân chỉ là tập hợp smart này về ai nói miền contingent election bà này thà ca bỏ chân out dạ thà phía bà này thà riệp chom đòi xa tại là tập hợp về màu smart này chẳng được bên nước dương nên phải to thả mưa là tập hợp và to tiếp và tà lấy dương còn là phải hai phần năng sân còn là thà là tập hợp cứ thao việc bực kia bực cắt cái này tên mà dương mưa tam po này lời này chẳng thay cái chân à lấy dương này phải to tam đan phải to tiệt bà tôi bay lục tram từ tôi ban rồi đã miền po cả chục từng ó quả toàn khớp đấy ลูตราทะลุตรามไอตีนโยกรอดแต่เมียนปอไปเมกมาวิงบ่าบันเนวดามวยก็เรียงทูชันติดได้เนวดานั้นจึงเคยทำเมียนประมวยดมนายในบอชนาทบัตรามบันมิชิแกนด้วยก็วิสคอนซินมาวิงบันถมเนวดามวยก็บันเลือกลูตรามปีใบดมนายในบอชนาทได้บ่าจึงยังเคยท้าโจดอลเปวิลีมวยได้ท่ายังประกิประกัดขึ้นเยอะแต่แมนเทนสำหรับไปกระจุนประเทศในแต่ละใดทั้งปีนี้เราหดมาดอปีนี้อตอนเจริญตะพอเพลย์แก้ให้เลยตะพอเนื่องจากยังในประตูท่ามด้านประตูติดลูกเทิดมาใช่ออกก็ลงสำเนียงในบ้านจุดเดียบชูนำปีลาตะพอได้ยังตามด้านเชียร์บรรดาบรรดาแล้วนี่มีการปลายปลุกบันทึกได้ซาตายเม้นมีการชนดกับหอมปีช่างมันได้ใจขณีเลยนี่ลูกใบนั้นกับปงแตงกุยหยิมนะปงแตงกุยหยิมไม่มายุบมันโดยเชียร์ภายจะอัดโจดำเนินเทแดงลูกตรามลูกใบนั้นชมชื่อท่าอัดแต่ไปโดนแตงปงตามด้านบาสันเชียกีธาสมไทม์ติดอยู่ท่าในขนมกาดอะไรนี่บาสันเชียลูกโจไบเดนกดชนะในปีนี้แกให้ตาบาเรื่องชนะชนะกีธาแต่ชนะมันได้จ้ะบาสเลนอยู่ในปกเกียร์ขึ้นเยอะขึ้นไปบ้างใช่เอาคนลงสัญญาณเรื่องนึงประตอแต่ต้องตลอดสัญญาณในปีกลายเตี้ยบาสันจีเมนเอาไว้ปลายปลุกบันไทม์เตี้ยแต่สเนกิจุนเลยนี่จังดึงบันไทม์เตี้ยโดยซาตายแตงลูกโจไบเดนหนึ่งลูกทรัมป์กับปงไตchưa chạm đôi khnía chưa chạm đôi khnía vì phụ ta sầm lén cứ bực kỵ bực cật khnía nơi cả rót sản lực cho nó bắt đầu ní có chật chiên tại đó bàn rồi phe rồi ấy nơi rót khác đồ bàn chiên càng sập phe rồi hai nơi rót khác chẳng những trong đằng và thay tiết đòi và to sầm núa từ can lô kỳ nè lô đi nè lời ní những bàn mưa khơi thà lô bài đến cầm bông tái cái hai thà miền phe sập bài đi thì không nông chật mình tịch mà đâu mình tịch mà đâu hái để xa tại lô miền ọc cả chẳng trong đằng ថាលទ្ធផលនេះវាអាចនឹងមានការប្រែប្រួលបន្ថែមទេឬមួយក៏យើងដាក់ការចាប់អារម្មណ៍ឬក៏យើងដាក់ឱកាសនេះសម្រាប់ទៅលោក Biden ហើយនេះបាទលទ្ធផលគេនឹងបង្ហាញនៅពេលដែលបាន270អញ្ចឹងទីបើយើងនិយាយក៏គ្រាន់តែយើងនិយាយមុនដែរមិនមែនជាការប្រកាសទោះបីជាថាក្នុងដំណើរការបឋមក៏ដោយក៏មិនទាន់មានលទ្ធភាពថាលោកโจ Biden ជាអ្នកឈ្នះដែរតែថាលទ្ធផលមិនទាន់ប្រកាសចេញមកនៅឡើយទេគឺនៅតែ238នៅឡើយក៏តែយើងបូកក្រៅផ្លូវការគិតទៅយន្តការទៅវាអាចមានការកេនានៅពេលរត់ខ្លះវាអាចត្រឡប់មកវិញព្រោះកន្លែងខ្លះនៅ 60% ជាងខ្លះក៏ 70% ជាងអញ្ចឹងទៅចឹងទេមកដល់ពេលនេះយើងមិនទាន់និយាយមុនខាងសហរដ្ឋអាមេរិកទេទោះបីជាយើងដឹងថាលោកโจ Biden បាន270ហើយក៏ដោយក៏លុះត្រាតែខាងអ្នករៀបចំគេឡើងតារាងមកថាលោកโจ Biden បាន 70% បាន270ហើយដែលជាអ្នកបានទទួលជ័យម្នាក់នៅក្នុងការបោះឆ្នោតនេះទើបយើងអាចនិយាយបានដូច្នេះយើងគាត់តែដឹងក្នុងចិត្តទេគេគាត់តែ feeling ដឹងចឹងទៅដឹងដោយស្ងាត់ស្ងាត់ដោយតុនហើយភាពទទួលស្គាល់ដោយតុនហើយភាពអញ្ចឹងទៅប៉ុន្តែយើងមិនអាចហ៊ាននិយាយថាអូចូលបៃដិន
ហើយអ្នកដែលបាន 278អង្គបោះឆ្នោតហ្នឹងគឺជាអ្នកឈ្នះហើយហើយលោកជូបៃដិនមានប្រឡោះបោកបានតែបើលោកលោកត្រាំវិញចង់លោកត្រាំមិនចេះឥឡូវនេះបុកពោះឬក៏យ៉ាងម៉េចដែរលោកស្រីវិលឃើញយ៉ាងម៉េចបាទបាទលោកត្រាំនេះដោយបុកពោះជាងលោកជូបៃដិនបុកពោះនោះដោយសារតែបោកទាំងអស់ទៅមិនដល់មិនដល់ 200 ដុល្លារតាមពិតទៅលោកដូណាល់ត្រាំនឹងក្នុងអាណត្តិទី2នេះបើតាមទំនោរក្នុងរយៈពេល2ឆ្នាំជាងក្នុងការបោះឆ្នោតរបស់លោកនឹងគឺលោកត្រាំទទួលបានប្រជាប្រិយភាពនិងមានការគ្រប់គ្រងច្រើនណាស់ពីប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកដោយប្រធានាធិបតីរូបនេះលោកប្រកាន់យកអាមេរិកាហ្វឺសគិតប្រយោជន៍អាមេរិកមុនទោះបីជាប៉ះពៀជាមួយប្រទេសដទៃលើឆាកអន្តរជាតិក៏ដោយប៉ុន្តែប្រយោជន៍របស់សហរដ្ឋអាមេរិកត្រូវលោកត្រា
nẹt chlong virus covid 19 chết đọp liền nè nơi lưu tự đầy xã rõ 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 chẳng cái mưa khơi tha tiếng sạch nhiệt nè chấm ngứ tiếng nè chấm ngứ tầm nóng chỉ mình quan tâm lục tam thế rồi chặt tóc thắt khuôn ai chứ không phải đại lục tam chỉ bị thiên tập đấy đại mình ai group con cái con rệt đá virus này bạn ní chỉ cả bạt bóng nè quan tâm thì mùi nè quan tâm thì pí mình bạt bóng chụp vật đời sa virus phần đằng hàm ní nơi xã đoàn mình miền chiêng mà phải bay mờ nè chẳng không chấm nóng nè đại ban bắt bong chịu vật đời xa tại virus bắt đằng hàm chieng mà phải bay mờ nè nữa ta sạch nhiệt không mà nè miên bao màn nè hai ta sạch nhiệt nè slap đời xa virus bắt đằng hàm ní đại lục châu bay đơn vô từng dây theo lục trăm gì nè sầm lấp lục trăm gì nè sầm lấp nữa nè chẳng ta sạch nhiệt rồi bao nè slap nó còn treo lục trăm ọt và ní chỉ chấm nói bạt tỷ pi đại lục trăm bạt sầm lên chấm nói mũi tiết cái mưa khơi thác khâu vì nó chấm pua cà พอลปะปอลโดยสาไตลูกตรัมก็จัดตกท้าขนงรอการดังนอนบอลลูกนั้นคือเมียนจนเจ็ดสบายขมามริกทั่วปาตกรรมมาดองให้มาดองเตียนเมียนในท้าลูกตรัมบังฮันปีกาเรืออ่างเจ็ดปอลสมบอลในเรือตึกใดสารอดมเรนจังไห้โดยแต่เมียนปาตกรรมจังชวนจอมเทียกาสมรายจัดบอลลูกโจไบดันลูกโจไบดันสมรายจัดเจริญเรือเยอะลูกใส่กามาลาฮารีเจียอนุประเทศนี่ตะปะใดประสันบะโลกจอบฉนาดลูกใส่กามลาฮารีคือจีเนะฉบับหายจีจุนเชียดอเมริกาใบขมายยังจีกระไดรุ่มปึ้งลูกโจใบดันเตี้ยมันจุนเชียดอเมริกาใบขมายมาจรอติดยังใบจรอในโบกนี้ปีใบเด็กยมเรียบรอมานั้นโบกนี้มาคือลูกตรามปีบ้าหนึ่งยกเนี่ยเลยลูกโจใบดันตอนท้ายประสันบะกงเมียนโควิดมามกนึงประหารเจียลูกตรัมชเนียพ่อยโครงการบัชนาดอนาติปีหนึ่งบาทคุณลูกสลิมไอลูกเนียงกบงแต่ทุสนาการสายตัวปีเซอร์บอกบีทีวีสยองปีลัตพอลนังกาวิบวัดจงกราวนิกาบัชนาดอริยะปีมีเมาเมาได้ยังสายประตอบตัวหายยังมุนนึงก็ยังมีการสายบนตอบตัวจีจราได้ได้มีการอัดอมปีประปอนบัชนาดนังสถานพิจงกราวนังตึกดีสหรัฐอเมริกาใช่ยังอคุณดอเนี่ยวิพีแตงปีแตงลูกสลิมรวมจุบุลูกรีนาได้บานโชรวมไงนี่เป็นยังไงเป็นยังไงอย่างนั้นไอ้ผู้ยังแต่งปีเนี้ยคือเติบโตจากดาวปีทั้งไงเราได้ยุบแต่ได้หลุดแต่งปีคือกว่าตั้งบุตรมาจานจังก็ตามดานครั้งนะให้เอาไว้ได้ยึดชมจังไปเจาะดาวไว้ในซาตายประเมินตัวเตสในกิจนเมื่อคืนท้ากราฟิกในรถมันต้องมีการปรับโดคือหลุดตะลุกโชว์ใบด้านในปีร้อยสามสับผมไว้หลุดตรัมในปีร้อยดับใบวิบวยยังอัดตอนเฮียนกับน็อตคลุนไอ้เต๋อเลยซาตายในสหรัฐอเมริกาเหมือนตอนน่ะพลัดโดปอนนี่พี่บุปอนนี่เหมือนยังดักคลุนไอ้นี่นะเหมือนยังดักคลุนไอ้เต๋อคือยังทรายตัวปีสารพอดมีนบอกอเมริกตัวแต่หนึ่งแต่ทุกการบังฮันจูนในรัฐพอลเจสได้จังยังกรอนตายยังวิพีตเลอเอาไว้ได้เจียตุ่มโนปอ
tụm nô po nơi bản đa cả nạp bạn nơi tam rót nơi mùi chẳng ở dương còn tại lược lang tha lược châu bài đấn của vùng tài miền ở cả tràn chiến lược trầm bản tai ở giang na cả đói ở là tập hỏi chia ở bạn thóm mình toàn bàn tranh dịp lời can là lời như tì dương rung trăm mà tam đan và to tiết hơi ở lời nị đại sa ta mình miền ở vậy prai pru chẳng dương sông mà bật bình chọc nơi cả sai to bị xe nơi trầm bản đề sấn nơi sai ở bên bực dương đồng miền ca vì vọt chun prai mật tụt test này cái chun và to tiết dương ở toàn hiện phải chạy mau thế bản tai bảo sân chim miền ở vậy prai pru dương đồng ở bản to thưa ca sai to bị xe chun tại đó prai mật tụt test này cái chun được bực sai và to tiết chẳng dương rung trăm tam đan ở test nào tiếng ốc nĩ hay sôm ốc côn tại đó prai mật nhẹ tam đan mi thi vị vì người ta chơi ra mình té tiếng ca châu rùm chay cho đồng lễ cái đôi chi ca châu rùm bánh chân nữ mà tệ dục bảo sân chi khó khăn mà ban test nào ca sai to còn sôm mà cho tới căn kế hạ thông qua là BTV www.btv.com.kh nâng Facebook page để mình chung một thảo BTV Cambodia đảm bơi tàn bàn vì bật cả mấy thông ấy nâng test nào lăng với nhu rõ cáp sai tiếng ổn đi khả nạn này nâng chung quân thiê lô thị rất nâng nẹ vị phía tiếng phí xong ổn xong cổ rục đi.